របស់ Boostrong និងជាម្ចាស់ជើងឯកឡាន Boostrong រដូវកាលទី 5 ឡើងមកកាន់សងវៀនបាទលោកម៉ាក់សមឿនបាទជាញាកដាលបាទនឹងនាំការប្រកួតបាទគូឯកបាទដែលកីឡាករគុនខ្មែររបស់យើងបាទត្រៀមប៉ះបាទជាមួយនឹងកីឡាករថៃបាទនៅក្នុងប្រភេទធ្ងន់59គីឡូក្រាមបាទឈុតឆាកពិសេសបាទត្រៀមចាប់ផ្ដើមហើយបាទស្លាកទឹកទី1ក៏លើបង្ហាញដែរបាទសុំសំលេងខ្លាំងមួយមកបងប្អូនចុះក្រុមត្រៀមប្រុងព្រៀបប្រកួត Gensburg Idol Concert គុនខ្មែរគូទី6ដែលជាគូអន្តរជាតិកម្ពុជាថៃទឹកទី1 Round 1បាទទឹកទី1បាទគុនក្បែរប៉ះថៃបាទការប្រកួតគូអន្តរជាតិដល់ប្រភេទទម្ងន់59គីឡូក្រាមបើកសង្ឃឹមបង្គោលក្រហមឆ្លាមខាវបង្គោលខៀវអូយបាទចេញមកមួយសិនបាទបើសង្ឃឹមអាយយបាទណែក្តាប់ដៃទប់ស្ដាំបាទរបស់ឆ្លាមខាវសងវិញទៅលើបើសង្ឃឹមបាទវាយបានច្រើនក្បាច់ចេញបានច្រើនប្លង់បងប្អូនតែឃើញបាទបើសង្ឃឹមបាទចេញបាទទៅលើគូប្រកួតរបស់ខ្លួនអាយ៉ាបាទត្រង់នេះបាទទប់ប្រវក់ជើងក្រោមសងឆ្វេងពីជើងរបស់បើសង្ឃឹមបាទបើសង្ឃឹមបាទតាមទម្លាប់មិនទៅជាកជ្រុលទេបាទវាយមួយតាមលក្ខណៈបច្ចេកទេសបាទត្រង់នេះទប់ស្ដាំពីជើងរបស់ឆ្លាមខាវបាទបើសង្ឃឹមដាក់ចូលវាយត្រង់នេះបាទគិតបន្តិចបាទកញ្ចក់ចេញបាទពីឆ្លាមខាវបាទសោឆ្វេងម្ដាយរបស់បើសង្ឃឹមដាក់ចូលទប់ស្ដាំត្រង់នេះបាទឆ្លាមខាវរងជាប់ឆ្លាមខាវទាត់ជើងក្រោមដល់ឆ្វេងទាត់ឆ្វេងល្អមែនទែនបាទរបស់បើសង្ឃឹមជុកក្នុងឆ្វេងអូយយុទ្ធខណ្ឌ2 3 4បាទមួយស្នៀតនេះជង្គង់ពេញតែម្ដងបាទឆ្លាមខាវទៅមុខរួចទេញាកដារាប់ដល់8 9 10មិនអាចបន្តការប្រកួតបានទេបាទសុំហោខ្លាំងឲ្យបើសង្ឃឹមបាទចេញច្រើនក្បាច់បានច្រើនប្លង់បាទបើសង្ឃឹមពិតជាធ្វើបានបាទក្នុងការផ្ដួលគូប្រកួតរបស់ខ្លួនបាទដោយជង្គង់ត្រង់នេះពុបបាទចាក់សោជាប់បាទចុកច្អល់បាទធ្វើឲ្យឆ្លាមខាវគឺមិនអាចបន្តដំណើរបានទេបាទត្រង់នេះជង្គង់ឆ្វេងពេញដើមទឹកទី1បាទរបស់បើសង្ឃឹមល្អមែនទែនបាទគាត់ថាចេញមកមួយច្បាស់មែនតើបាទរូបភាពបាទបង្ហាញម្ដងហើយម្ដងទៀតបាទពីភាពវៃឆ្លាតបាទរបស់បើសង្ឃឹមបាទក្នុងការផ្ដួលគូប្រកួតរបស់ខ្លួនបាទមានចេញដៃចេញជើងចុងក្រោយបាទមកបញ្ចប់បាទត្រឹមជង្គង់បាទចាក់ចូលចំពេញពោះទឹកបាទទៅលើឆ្លាមខាវពិតជាចិត្តត្រជាក់មែនតើបាទតែចិត្តត្រជាក់ពោពេញទៅដោយទម្ងន់និងគុណភាពតែម្ដងបាទខ្ញុំស្រឡាញ់ក្បាច់បើសង្ឃឹមត្រង់ថាលើកជើងប៉ុន្តែអត់ទាត់ជើងទេវាយដៃជិះលោដៃទៅជើងដល់តែចឹងយើងនឹកឃើញដល់ណោបើខាំលពុកមៀគាត់ណោបាទបើខាំលើកដៃចេញជើងលើកជើងចេញដៃបាទទស្សនិកជនជាទីមេត្រីអញ្ញាកដាលបានរាប់ដល់10នៅក្នុងទឹកទី1តាមរយៈការបោះបង់ការប្រកួតនៅពេលនេះជ័យជំនះបានទៅលើបង្គោលក្រហមអ្នកប្រដាល់ជុតត្រជាបើសង្ឃឹម